គុណចារើនសម្រាប់ការដឹកនាំថ្វាយបង្គំនិងការដឹកនាំជុលទៅក្នុងប្រវត្តិមានរបស់ព្រះអង្គនៅថ្ងៃនេះហើយខ្ញុំសង្ឃឹមថាលោកអ្នកទាំងគ្នានឹងបានទទួលអ្វីដែលថ្មីនៅថ្ងៃនេះសុំកុំភ្លេចមានព្រះកម្ពីមានសិភៅមានបិច្ចដើម្បីចូលរួមនៅក្នុងការសិក្សាព្រះមតូលជាមួយខ្ញុំនៅថ្ងៃនេះសូមឲ្យសក្តីស្រឡាញ់របស់ព្រះ គង់នៅជាមួយលោកអ្នកទាំងអស់គ្នាសូមឲ្យពពករបស់ព្រះអង្គបានហូរចូលទៅក្នុងជីវិតរបស់លោកអ្នកទាំងអស់គ្នាក្រមជំនុំជីវិតថ្មីពិតជាដឹកគ្នាទៅវិញទៅមកខ្ញុំជឿថាលោកអ្នកទាំងអស់គ្នាពិតជាដឹកក្នុងការចូលរួមនៅក្នុងក្រមជំនុំប៉ុន្តែយើងជឿជាក់ថាទោះបីជាយើងចូលរួមតាមរយៈអនឡាញក៏ដោយប៉ុន្តែប្រវត្តិវិទ្យារបស់ព្រះក៏គង់នៅជាមួយលោកអ្នកទាំងអស់គ្នាផងដែរ ដែលខ្ញុំចង់នាំពរិជ្ជសា1ដែលនិយាយអំពីសេចក្តីសុខសានរបស់ព្រះយេស៊ូវគ្រីស្ទតើអវ័យដែលព្រះយេស៊ូវគ្រីស្ទបានប្រទៀនឲ្យលោកអ្នកទាំងអស់គ្នាតើសេចក្តីសុខសានដែលព្រះអង្គប្រទៀនឲ្យលោកអ្នករបៀបណាបើយើងមើលនៅក្នុងខ7ចាប់ផ្ដើមពីខ7ដំណឹងល្អទាំង4យើងឃើញអំពីអវ័យអវ័យទាំងអស់ដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានធ្វើគឺពេញទៅដោយសេចក្តីស្រឡាញ់និងចិត្តអាណិត អស់ដែលជម្រុញព្រះអង្គឲ្យព្រះអង្គបានបំពេញគ្រប់កិច្ចការទាំងអស់ដើម្បីមនុស្សដូច្នេះសេចក្តីសុខសានគឺកើតចេញនៅពេលណាដែលព្រះអង្គបានឃើញអ្នកដែលមានតម្រូវការបានបំពេញទាំងនោះហើយដែលធ្វើឲ្យព្រះយេស៊ូវគ្រីស្ទមានសេចក្តីសុខសាននៅក្នុងប្រហតិរបស់ព្រះអង្គ បន្តមុនពេលដែលយើងចូលទៅដល់មេរៀននេះខ្ញុំចង់ឲ្យលោកអ្នកទាំងអស់គ្នាស្រមោលចិត្តដើម្បីអធិដ្ឋានជាមួយខ្ញុំជាមុនសិនសូមស្រមោលចិត្តទាំងអស់គ្នាអព្ភពុនព្រះឥសូរគ្រិសអព្ភពុននៅថ្ងៃនេះដែលព្រះអង្គគង់ជាអត្តបដីឲ្យព្រះអង្គមានវត្តមាននៅជាមួយទូបង្គំរគ្នាព្រះអង្គដែលជ្រព្រះដែលមានបជាស្ដារសូមជួយឲ្យគ្រប់ទាំងព្រះបន្ទូលដែលទូបង្គំនឹងចែកចាយនេះគឺមកពីបំងបហាតៃរបស់ព្រះអង្គ គឺមិនមែនចេញពីចិត្តរបស់ទុំកុំតែជាបំណង partite របស់ត្រង់ផ្ទាល់ដែលជាព្រះដែលមានពិសេសស្រាដើម្បីជួយឲ្យបងប្អូនទុំកុំអាចចម្រើនឡើងនៅក្នុងត្រង់ផ្ទាល់ដែលជាព្រះព្រះអង្គដែលជាព្រះសូមឲ្យការកាពីនឹងប្រ حاد តីស្រឡាញ់បានហូរចូលទៅក្នុងជីវិតរបស់បងប្អូនទុំកុំហើយសូមឲ្យប្រពតបានបំពេញនៅគ្រប់ទាំងការខ្វះខាតដែលមាននៅក្នុងជីវិតបងប្អូនទុំកុំផងដែរ គុណសូមអបអកគុណហើយសូមថ្លាយពេលវេលានេះដល់ទ្រង់ក្នុងព្រះនាមព្រះអង្គម្ចាស់យេស៊ូគ្រីស្ទអាមែនឥ چ រិយយើងមើអ வை អ வை ដែលព្រះយេស៊ូគ្រីស្ទធ្វើគឺចេញពីព្រះហត្ត័យ sacrifice និងពីព្រះហត្ត័យអាណត្តិអាសូរเติบបានធ្វើឲ្យមនុស្សទាំងអស់ទទួលនឹងការសង្គ្រោះទទួលទទួលនឹងការព្យាបាល ទូកទូលក្នុងការប្រោសលោះដែលជិញ២សេចក្តីស្រឡាញ់និងចិត្តព្រះハរតីអណ្ឌតអាសូបើយើងមើលនៅក្នុងសភូលូកាជពុគ្គទី6ខទី27ព្រះអង្គមានប្របន្ទូលថាជួយស្រឡាញ់ខ្មាំងសត្រូវរបស់អ្នកមនុស្សបង្រហាញអំពីព្រះハរតីស្រឡាញ់ដែលគូសពីការស្ម័ណរបស់មនុស្សមនុស្សមានដែនកំណត់នៃសេចក្តីស្រឡាញ់របស់ពួកគេ ពន្តែព្រះយេស៊ូវគ្រីស្ទគ្មានដែនកំណត់នៃសក្តិសិលាញ់នោះទេ។ព្រះអង្គចង់ឲ្យមនុស្សចាប់ផ្ដើមធ្វើការនេះហួសពីអ្វីដែលពួកគេគិតថាពួកគេគួរតែធ្វើហួសពីអ្វីដែលគេធ្លាប់ធ្វើនិងហួសពីអ្វីដែលគេអាចធ្វើបានដើម្បីឲ្យសក្តិសិលាញ់របស់ព្រះបានហូរចូលទៅក្នុងជីវិតមនុស្សម្នាក់ៗបានបំពេញនៅក្នុងជីវិតមនុស្សដែលគេកំពុងធ្វើកិច្ចការទាំងអស់នោះ។ ដូច្នេះប្រ Ã ងជម្រុញដោយព្រះハរតិស្រឡាញ់ចំពោះមនុស្សទូទៅដែលមនុស្សទាំងអស់ពិបាកនឹងយល់អំពីព្រះハរតិស្រឡាញ់របស់ព្រះជាម្ចាស់ដោយសារតែព្រះハរតិស្រឡាញ់នោះវាខួសពីការស្ម័ណរបស់មនុស្សប្រ Ã ងមិនក្រាន់តែបង្រៀនមនុស្សអំពីព្រះハរតិស្រឡាញ់នោះទេប៉ុន្តែប្រ Ã ងបានធ្វើជាគម្ពីរ នៃប្រហារតីស្រឡាញ់របស់ព្រះអង្គសម្រាប់ឲ្យមនុស្សអាចមើឃើញនិងធ្វើតាមប្រហារតីស្រឡាញ់របស់ព្រះជាម្ចាស់បើយើងមើលនៅក្នុងសុភុមាថាយចំពុកទី15ខទី29ទៅដល់31ឬក៏មាថាយចំពុកទី9ខទី35ដល់38យើងឃើញព្រះអង្គបានលើកឡើងទោសឲ្យមនុស្សបាបព្រះអង្គបានប្រោសមនុស្សដែលមានជំងឺឲ្យជា ព្រះអង្គបានដេញអរិយចេញពីមនុស្សព្រះអង្គបានប្រទានអាហារទៅដល់មនុស្សគូនោះគឺជាប្រហាររតិស្លាញនិងប្រហាររតិអាណិតអាសូរដែលព្រះយេស៊ូវគ្រីស្ទមានសម្រាប់មនុស្សទូទៅដូច្នេះគ្រប់កិច្ចការដែលព្រះយេស៊ូវគ្រីស្ទធ្វើគឺចេញពីប្រហាររតិស្លាញនិងអាណិតអាសូរចំពោះមនុស្សនៅក្នុងចំណុចទី3ជាងឃើញអំពីប្រហាររតិអាណិតអាសូររបស់ព្រះយេស៊ូវគ្រីស្ទ បានធ្វើឲ្យមនុស្សដែលមានតម្រូវការទទួលបានអាវ័យដែលគេចង់បាននោះបើយើងមើលនៅក្នុងសភុមัทថាយជំពូកទី15ខទី32ទៅដល់39បានបង្ហាញថាព្រះអង្គបានប្រទានអាហារដល់មនុស្សជាច្រើនពួកគេកំពុងតែហត់ហត់នឿយពួកគេកំពុងតែអត់អាហារពួកគេកំពុងតែស្រេកឃ្លានព្រះយេស៊ូវគ្រីស្ទបានប្រទានអាហារទៅដល់ពួកគេដើម្បី បំពេញតម្រូវការដែលមាននៅក្នុងជីវិតរបស់ពួកគៀផ្ទាល់ដូច្នេះព្រះអង្គតែងតែជម្រុញដោយប្រហើរតីស្រឡាញ់និងប្រហើរតីអាណិតអាសូរដើម្បីបំពេញតម្រូវការរបស់មនុស្សដែលត្រូវការពីព្រះអង្គផ្ទាល់ព្រះអង្គមិនក្រាន់តែចៃចាយមិនក្រាន់តែព្យាបាលទៅដល់មនុស្សមិនក្រាន់តែប្រុសលួ មិនព័ន្ធតែដេញអរិយចេញពីមនុស្សប៉ុន្តែព្រះអង្គចង់ឲ្យមនុស្សបែសំឡឹងមើលទៅព្រះជាម្ចាស់ផងដែរតែជាព្រះដែលអស្ចារ្យបើយើងមើលអំពីសៀវភៅយ៉ូហានជំពូកទី4នៅពេលដែលព្រះអង្គបានជួបស្ត្រីសាស撒မာរីនៅក្បែរអន្ទងទឹកព្រះអង្គបានចែកចាយអំពីព្រះបន្ទូលរបស់ព្រះអង្គព្រះជាម្ចាស់ដើម្បីឲ្យស្ត្រីនោះបានមើលឃើញអំពីបំណងប្រ하តិយរបស់ព្រះសម្រាប់ជីវិតរបស់នាងផ្ទាល់ ដើម្បីឲ្យនាងអាចរួចផុតចេញពីចំណងឬក៏ពីភាពជាទាសករនៃអំពើបាបនៅក្នុងជីវិតរបស់នាង។ព្រះយេស៊ូវគ្រីស្ទពិតជាគបថាតៃនឹងឃើញមនុស្សត្រូវបានដោះលែងចេញពីចំណងនៃអំពើបាបដែលចងរឹតរួតនៅក្នុងជីវិតរបស់ពួកគេផ្ត ពេលដែលសិស្សរបស់ព្រះអង្គតាមព đu វិញសិស្សរបស់ព្រះអង្គហៅព្រះអង្គឲ្យសោយព្រះស្ងោយព្រះយេស៊ូគ្រីស្ទមានព្រះបន្ទូលថាខ្ញុំបានបរិភោគអាហាររួចហើយគឺជាអាហារដែលធ្វើតាមបំណងប្រ հ ារតីរបស់ព្រះបិតារបស់ខ្ញុំព្រះយេស៊ូគ្រីស្ទពេញទៅដោយ ចិត្តអំណរនៅពេលដែលព្រះអង្គបានធ្វើឲ្យមនុស្សរកឃើញអំពីផ្លូវពិតសម្រាប់ជីវិតរបស់ពួកគេតលដូច្នោះព្រះយេស៊ូវគ្រីស្ទទ្រង់មានប្រ하តីសុខសានទ្រង់មានប្រ하តីអំណរនៅពេលដែលព្រះអង្គបានបំពេញតម្រូវការរបស់មនុស្សពេលដែលព្រះអង្គបានធ្វើឲ្យមនុស្សទទួលបានអ្វីដែលគេត្រូវការសម្រាប់ ជីវិតរបស់ពួកគេផ្ទាល់មុនពេលដែលព្រះយេស៊ូវជាងឡើងទៅស្ថានបរិសុទ្ធព្រះយេស៊ូវសម្លឹងមើលទៅសិស្សរបស់ព្រះអង្គផ្ទាល់ព្រះអង្គចង់ឲ្យគេទទួលបាននៅអវ័យដោយដែលព្រះអង្គមានពេលដែលព្រះអង្គគង់នៅលើផែនដីនៅក្នុងសភៅយ៉ូហានចុពុកទី14ខ27 ព្រះយេស៊ូវមានប្រាប់ទូលថាខ្ញុំទុកសេចក្តីសុខសានឲ្យអ្នករាល់គ្នាព្រះយេស៊ូវមានប្រាប់ទូលថាខ្ញុំទុកសេចក្តីសុខសានរបស់ខ្ញុំឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសានរបស់ខ្ញុំឲ្យអ្នករាល់គ្នាសេចក្តីសុខសានដែលខ្ញុំផ្ដល់ឲ្យនេះមិនដូចសេចក្តីសុខសានដែលមនុស្សលោកឲ្យទេចូលគុំរន្ធត់ចិត្តគុំភ័យខ្លាចឲ្យសោះព្រះយេស៊ូវថាខ្ញុំផ្ដល់សេចក្តីសុខសានឲ្យអ្នករាល់គ្នា ហើយសក្តិសិក្សានោះមិនដូចសក្តិសិក្សាដែលមនុស្សលោកទទួលបាននោះទេដែលមនុស្សលោកផ្ដាល់ឲ្យអ្នករកគ្នានោះទេយើងបានសិក្សារួចហើយក្រុមទាំងកិច្ចការដែលព្រះយេស៊ូវគ្រីស្ទធ្វើព្រះអង្គបានធ្វើដោយប្រហើរតីស្រឡាញ់និងដោយប្រហើរតីអណិតអាសូរហើយបន្ទាប់ពីព្រះអង្គធ្វើកិច្ចការទាំងអស់នោះឃើញមនុស្សបានទទួលនៅអវ័យដែលជាតម្រូវការនៅក្នុងជីវិតរបស់ពួកគេ ព្រះអងមានផាតិសុខសានមានផាតិអំណរនៅពីដែលឃើញមនុស្សទទួលការទាំងនោះឯងនោះគឺជាសក្តីសុខសានមួយដែលមនុស្សពិបាកនឹងជល់នៅក្នុងបរិយាចរបស់ព្រះជិមចាស់នោះគឺជាសក្តីសុខសានដែលមនុស្សនឹងពិបាកជល់នៅក្នុងបំងផាតិរបស់ព្រះយេស៊ូគ្រីស្ទប៉ុន្តែនោះគឺជាសក្តីសុខសាន១០ពិតដែលព្រះអង្គចង់ប្រទៀនទៅឲ្យសិស្សរបស់ព្រះអង្គផ្ទាល់ ព្រះអង្គបានមានព្រះបន្ទូលថាខ្ញុំទុកសេចក្តីសុកសាណរបស់ខ្ញុំឲ្យអ្នករាល់គ្នាពីដែលយើងនិយាយអំពីសេចក្តីសុកសាណនិយាយអំពីអំណរយើងនិយាយអំពីការដែលស្ងប់សុខការដែលគ្មានសង្គ្រាមការដែលគ្មានបញ្ហាការដែលយើងរួចនៅដោយដោយសុកស្រួលការដែលมันមានវិបត្តិការដែលมันមានជំងឺការដែលมันមានគ្រោះកាចនៅក្នុងលោកនេះ យុចែងយើងនិយាយអំពីការទាំងអស់នោះគឺសម្ដៅទៅលើសេចក្តីសុខសានដែលយើងទទួលបានប៉ុន្តែថាតើនៅលើโลกនេះវានឹងអាចអ្វវត្តមាននៅការទាំងអស់នោះបានដោយរបៀបណាវាពិបាកនៅក្នុងការដែលអ្វវត្តមាននៃការទាំងអស់នោះនៅក្នុងជីវិតនៅក្នុងโลกនេះយើងលើបัญហាជាច្រើនដែលគេកើតមាននៅក្នុងโลกនេះ ជំងឺលើពីជំងឺទៀតត្បាតជាចរានដែលកំពុងតែធ្វើដែលកំពុងកើតឡើងនៅក្នុងប្រជាជីវានានាយើងលើពីสงក្រាមយើងលើអំពីបញ្ហាយើងលើអំពីជំងឺយើងលើអំពីគ្រោះថ្នាក់បញ្ហាជាចរានថាតើអ្វីដែលស្កប់សុកភាពសុកស្រួលតើនៅថ្ងៃខាងមុខ វាពិបាកសម្រាប់ដែលយើងទទួលបានសេចក្តីសុខសាន្តនៅក្នុងជីវិតរបស់យើងប៉ុន្តែអ្វីដែលព្រះយេស៊ូវគ្រីស្ទធ្វើផងបានពន្យល់ปรับយើងយ៉ាងច្បាស់អំពីសេចក្តីសុខសាន្តនោះសេចក្តីសុខសាន្តគឺជាកត្តានៃភាពវិជ្ជមានមិនមែនជាមិនមែនគ្រាន់តែជាការអវត្តមាននៃអត្តពលអវិជ្ជមាននោះឡើយ ដូចនេះសេចក្តីសុខ្សានជាកតានៃភាពវិជ្ជមានជាកតានៃភាពល្អដែលមាននៅក្នុងជីវិតរបស់យើងមិនមែនជាការអវត្តមាននៃអត្តពលអវិជ្ជមានទាំង lain ដែលនៅក្នុងយើងនោះទេយើងមិនអាចបំបត្តិវាបានទាំងអស់នោះប៉ុន្តែយើងអាចរកសេចក្តីសុខ្សានដែលមាននៅក្នុងជីវិតរបស់យើងតើអ្វីដែលជាសេចក្តីសុខ្សានរបស់ព្រះយេស៊ូវគ្រីស្ទគឺឃើញមនុស្ស ដែលមានតម្រូវការត្រូវបានបំពេញតម្រូវការរបស់ពួកគេផ្ទាល់នោះគឺជាសក្តីសុខសានគឺជាអំណរដែលព្រះយេស៊ូគ្រីស្ទមាននៅពេលដែលព្រះអង្គបានឃើញមនុស្សទទួលបានអ្វីដែលគេត្រូវការនៅក្នុងជីវិតរបស់ពួកគេផ្ទាល់ខ្ញុំចង់ឲ្យលោកអ្នកទាំងអស់គ្នាបែរមកមើលរឿងមួយដែលមានចែងនៅក្នុងព្រះកំពីនៅក្នុងសភៅម៉ាកុសជំពូកទី2 ឬកត់សភៅលូកាព្រោះតែយើងអាននៅក្នុងសភៅម៉ាកុសចម្ពោះទី2ខទី1ដល់ខទី5ខ្ញុំអានជូនលោកអ្នកទាំងអស់គ្នាសូមលោកអ្នកទាំងអស់គ្នាតាមដានជាមួយខ្ញុំប៉ុន្មានថ្ងៃក្រោយមកព្រះយេស៊ូវយាងត្រឡប់មកពីក្រុងកាភ្នំវិញហើយអ្នកស្រុកលឺដំណឹងថាព្រះអង្គគង់នៅផ្ទះនៅក្នុងផ្ទះមានមនុស្សជាច្រើនប្រមូលផ្ដុំគ្នាកาะកុញ គ្មានសល់កន្លែងណាសោះឡើយសូម្បីតែនៅមកទ្វាផ្ទះក៏គ្មានសល់ដែរព្រះយេស៊ូថ្លែងព្រះបន្ទូលទៅគេឲ្យគេស្ដាប់មានមនុស្ស4នាក់ខ្សែមនុស្សខ vnd ដៃខ vnd ជើងម្នាក់មករកព្រះអង្គប៉ុន្តែដោយមានមនុស្សច្រើនពេកគេពុំអាចនាំមនុស្សខ vnd នោះទៅចិត្តព្រះយេស៊ូបានឡើយដូច្នេះ គេក៏ចោះដំបូលផ្ទះចំពីលើកន្លែងដែលព្រះឥសូរគង់ហើយសំរោទមនុស្សខ្វិននៅលើក្រេស្នែងចោះមកតាមប្រឡោះមកកាលព្រះឥសូរឆ្លွေးឥញយល់ជំនឿរបស់អ្នកទាំងនោះព្រះអង្គមានព្រះបន្ទូលទៅកាន់អ្នកពិការថាកូនអើយខ្ញុំអត់ទោសឲ្យអ្នកបានរួចពីបាបហើយ អ៊ីច្នៃយើងមើលមនុស្ស4នាក់ដែលបានស្ាយអ្នកពិការមកតើមនុស្ស4នាក់ដែលបានលះបង់ចំណាយពេលប្រឹងប្រែងយកអ្នកពិការមកអោយព្រះយេស៊ូវគ្រីស្ទព្យាបាលតើអ្វីដែលជាការជំរុញនៅក្នុងជីវិតរបស់អ្នកទាំង4នោះខ្ញុំជឿថាអ្នកទាំង4នោះ ជឿលើព្រះយេស៊ូវគ្រីស្ទធ្លាប់ឃើញអំពីការអស្ចារ្យដែលព្រះយេស៊ូវគ្រីស្ទធ្វើធ្លាប់ឮអំពីព្រះបន្ទូលរបស់ព្រះអង្គធ្លាប់មានបទពិសោធន៍នៅក្នុងជីវិតរបស់ពួកគេអំពីការអស្ចារ្យដែលព្រះយេស៊ូវគ្រីស្ទបានធ្វើហើយដោយសារជំនឿនោះដែលធ្វើឲ្យអ្នកទាំងបួនមានចិត្តស្រឡាញ់និងអណិតអាសូរទៅដល់ មុតសំឡាញ់របស់ខ្លួនផ្ទាល់ដូច្នេះជំនឿជំរុញឲ្យគាត់ទទួលបាននៅសេចក្តីស្រឡាញ់ពីព្រះជាម្ចាស់ទព្ទព្រੂបានចិត្តអណិតអាសូរដែលមាននៅក្នុងព្រះយេស៊ូវគ្រីស្ទដោយដែលព្រះអង្គបានធ្វើនៅពេលដែលព្រះអង្គគង់នៅលើផែនដីផងដែរដោយសារតែចិត្តស្រឡាញ់និងចិត្តអណិតអាសូរចំពោះមនុស្សអ្នក ទាំង4បានលះបងព ೇವ លីលះបងថាវិការលះបងកំឡាំងដើម្បីយកមិត្តភ័កមកកន្លែងដែលព្រះយេស៊ូវគុកនៅពេលដែលគេសៃមកយើងដឹងថាការធ្វើដំណើរតាមបណ្ដោយផ្លូវវាពិតជាຫນឿយហត់សម្រាប់ពួកគេព្រោះអ្នកពិការមិនអាចកម្រើកបានមិនអាចដើរបានដូច្នេះគេពឹងផ្អែកទៅលើអ្នកទាំង4 ដែលសៃអ្នកពិការអនុមោកគេពិតជានឿយហត់នៅតាមបណ្ដោយផ្លូវខ្ញុំមិនដឹងថាគេនឹងធ្វើដំណើរចម្ងាយប្រមាណដើម្បីយកមិត្តភ័ក្ររបស់គេដាក់ឲ្យមកជួបព្រះយេស៊ូវគ្រីស្ទប្រហែលជា២ដែលគេសៃមកគេថាខ្ញុំក្រាន់តែសៃមកហើយដាក់ពួកហើយទៅដល់ផ្ទះដែរព្រះយេស៊ូវគ្រីស្ទគង់នៅហើយដាក់អ្នកពិការនោះនៅមុខព្រះយេស៊ូវគ្រីស្ទ នៅពេលនោះខ្ញុំក៏ធូរស្បើយចេញពីកិច្ចការដែលខ្ញុំធ្វើនេះប៉ុន្តែពីដែលគេផ្សេងទៅដល់ផ្ទះនោះគេมันអាចជួលទៅតាមមាត់ទ្វារบ้านដោយសារមេត្តាមនុស្សជាច្រើនដែលអង្គុយនៅជុំវិញព្រះយេស៊ូវគ្រីស្ទដូច្នេះបើគេมันអាចជួបបានតើគេត្រូវធ្វើយ៉ាងណាតាមមនុស្សភាគច្រើននឹងធ្វើអ្វីនៅពេលដែល គេមិនអាចចូលបានគីនឹងគិតថាដោយសារតែអ្នកគ្មានសំនាងគ្មានឱកាសដែលត្រូវប្រែងសូគ្រីសព្យាបាលអញ្ចឹងខ្ញុំប្រហែលជានឹងយកអ្នកទៅឡប់ទៅផ្ទះវិញប៉ុន្តែអ្នកទាំងបួននោះมันបានគិតដូច្នោះទេអ្នកទាំងបួននោះមានចិត្តចង់ឃើញមິດភក្តិរបស់ខ្លួនត្រូវបានជា អ្នកតើបុណ្យនោះចង់ឃើញមិត្តភក្តិរបស់ខ្លួនបានងើបឈរឡើងហើយដើរដោយក েই ឯងដូច្នេះអ្វីដែលគេធ្វើគេមិនបានបោះបង់ចោលទេគេចង់ឲ្យសិក្ដីត្រូវការឬដំរូវការរបស់ជនពិការត្រូវបានដោះស្រាយបញ្ហារបស់ជនពិការនោះត្រូវបានដោះស្រាយអញ្ចឹងទោះបីជាគេមិនអាចយកជួលទៅតាមទ្វាក្តោយប៉ុន្តែ គេនឹងរោគមជាបាយដើម្បីធ្វើយ៉ាងណាឲ្យអ្នកពិការនោះអាចទៅទូបាននៅអវយវដែលគេរំពឹងថានឹងទៅទូបានអ្នកទាំងបួនមិត្តសំឡាញ់របស់ពួកគេបានខ្សែអ្នកពិការនោះឡើងទៅលើដំពលផ្ទះហើយនៅថ្ងៃក្រៅផ្ទះនៃជនជាតិអ៊ីស្រាអែលនៅសម័យលោកដំបូលស្មើរៀបស្មើ គេត្រូវដាប់ដំបូលដើម្បីបិណ្ឌប្រឡោះនៃក្រេស្នែងនៃគេសែងអ្នកពិការនោះហើយសំរូតអ្នកពិការនោះចុះមកចំកន្លែងដែលមុខមុខកន្លែងដែលប្រិយសູ້ត្រង់កងនៅឥឡូវជិះពឹតជាងឿយហត់ពឹតជិះត្រូវការកម្លាំងពឹតជិះត្រូវការកាក់អត់ធ្មត់ដើម្បីឲ្យសម្រេចកិច្ចការទាំងអស់នោះ ពុតជាត្រូវការការស៊ូទ្រមពុតជាត្រូវការការលះបង់ពីព្រោះគេត្រូវសងដំโบផ្ទះរបស់ម្ចាស់ផ្ទះទៅធ្វើដំโบផ្ទះនោះសងទៅម្ចាស់ផ្ទះវិញប៉ុន្តែទាំងអស់នោះมันអាចរារាំងសេចក្តីស្រឡាញ់និងចិត្តអណិតអាសូររបស់ពួកគេបានដល់ហើយគេចង់ឲ្យអ្នកដែលត្រូវការ អ្នកដែលមានតម្រូវការអ្នកដែលកំពុងតែជួបបញ្ហាត្រូវបានដោះស្រាយត្រូវបានទទួលចេញពីអ្វីដែលពួកគេជួយនោះឯងដូច្នេះមិត្តភ័ក្តិទាំងបួនអ្នកចាប់តាមសម្ដ្រោតអ្នកពីការចោទទៅពីដែលព្រះយេស៊ូវគ្រីស្ទសម្លឹងមើលទៅពួកគេយើងឃើញថាព្រះអង្គបានសម្លឹងមើលឃើញ អំពីជំនឿរបស់អ្នកទាំង4ដោយសារតែជំនឿរបស់អ្នកទាំង4ដែលជំរុញឲ្យគេបានធ្វើកិច្ចការទាំងអស់នេះដែលជំរុញឲ្យគេបានលះបង់គ្រប់អ្វីអ្វីទាំងអស់ដើម្បីជួយទៅដល់បងប្អូនរបស់ពួកគេផ្ទាល់ជួយទៅដល់មិត្តភ័ក្តិរបស់ពួកគេផ្ទាល់នោះបង្ហាញអំពីជំនឿដែលមានរបស់អាច ក្នុងកូពីបានចែងថាព្រះអង្គបានសំលឹកមືទៅអ្នកទាំង4ព្រះអង្គសំលឹកមືទៅឲ្យឃើញជំនឿរបស់អ្នកទាំង4ដែលជាជំនឿមួយដែលពេញទៅដោយសក្តិស្រាញ់នឹងចិត្តអ َن ត្តអាសោជាជំនឿមួយដែលពេញទៅដោយការលះបង់ដើម្បីជួយអ្នកដទៃឲ្យបានបំពេញនៅសក្តិត្រូវការរបស់ពួកគេព្រះអង្គបានមើលឃើញអំពីការទាំងនោះព្រះអង្គមានប្រាំទួលថា ដោយសារជំនឿរបស់អ្នកទាំង4នេះដូច្នេះខ្ញុំប្រោសមិត្តភក្តិរបស់អ្នកខ្ញុំប្រោសបងប្អូនរបស់អ្នកឲ្យបានជាពីការពីការនោះនោះគឺជាអវ័យដែលអ្នកទាំង4បានធ្វើបើគ្មានជំនឿគេมันអាចទៅទទួលបានសេចក្តីស្លាញ់ពិរា គេមិនអាចមានទៅទូបានដោយចិត្តអនត្តស្សោហើយអនុ հայ ដែលធ្វើឲ្យគេអាចលះបងធ្វើឲ្យគេបងថ្លៃតស៊ូស៊ូទ្រាំដើម្បីឲ្យកិច្ចការនៅបានសម្រាប់ទៅដល់អ្នកដទៃផ្សេងទៀតនោះគឺជាសក្តីសក្ដានពីដែលគេឃើញមិត្តភក្តិរបស់គេត្រូវបានព្យាបាល នោះហើយជាសក្តិសុខសានដែលមាននៅក្នុងចិត្តរបស់ពួកគេដូចនេះសក្តិសុខសានគឺជាកត្តានៃភពវិជ្ជាមានមិនមែនជាការអវត္តមេននៃអត្តពលអវិជ្ជាមាននោះឡើយគេមានសក្តិសុខសានដែលមាននៅក្នុងចិត្តរបស់ពួកគេចិត្តរបស់គេសុខសានដ៏ស្អាតតែឃើញមິດភ័ក្ររបស់គេបានទទួលការទាំងអស់នោះឯង តើអ្វីជាការតបស្នងសរាប់ពួកគេនៅក្នុងសភុមថាយចម្ពោះទី5ខទី7បានចែងថាអ្នកណាមានចិត្តមេត្តាការណាអ្នកនោះមានសភៈមង្គលហើយត្បិតព្រះជាម្ចាស់នឹងសម្ដែងប្រាធតីមេត្តាការណាដល់ពួកគេវិញគេនឹងបានទទួលពីព្រោះគេបានធ្វើកិច្ចការទាំងអស់នោះព្រះអង្គនឹងធ្វើកិច្ចការទាំងអស់នោះចំពោះគេវិញ ពីបានលះបងព្រះអង្គនឹងបំពេញដល់ការលះបងរបស់គេឡើងវិញព្រះអង្គនឹងឆ្លើយតបសងເຫນືອអ வை ដែលគេបានធ្វើនោះព្រះអង្គនឹងមិនផ្លិចពីអ வை ដែលលោកអ្នកកំពុងតែធ្វើនេះឡើយនៅពីដែលលោកអ្នកទាំងអស់ឃើញគ្នាឃើញពីបងប្អូនពីមិត្តភ័ក្ដិពីអ្នកបងប្អូនរួមជំនឿដែលកំពុងតែត្រូវការ ហើយអ្នកបំពេញសេចក្តីត្រូវការនោះសម្រាប់ពួកគេនោះបង្ហាញអំពីជំនឿរបស់អ្នកដែលមានសេចក្តីស្ឡាញ់និងចិត្តអណិតអាសូរហើយអ្នកនឹងបានមានអ្នកនឹងមានអំណរនៅក្នុងជីវិតរបស់អ្នកអ្នកនឹងមានសេចក្តីសុខសាន្តពេលដែលអ្នកបានធ្វើកិច្ចការទាំងអស់នោះហើយព្រះជាម្ចាស់ព្រះអង្គនឹងប្រទានឲ្យអ្នកនៅអវ័យដែលអ្នកបានលះបង់សម្រាប់អ្នកដតីផងដែរ ហើយយើងពិតជាអរគុណលោកអ្នកទាំងអស់គ្នានៅក្នុងរដូវកាលដ៏លំបាកនេះមានបងប្អូនជាច្រើនដែលបានលះបង់មានបងប្អូនជាច្រើនបានមើឃើញអំពីការទាំងនោះដែលបានចែករំលែកទៅដល់បងប្អូនផ្សេងទៀតហើយនោះគឺជាការមួយដែលប្រសើរបំផុតពីព្រោះនោះគឺជាសក្តីសុខសានខ្ញុំជឿថាអ្នកកម្ពុជាតែមានសក្តីសុខសានពេលដែលអ្នកឃើញបងប្អូនរបស់អ្នកមានអាហារទទួលទានមាន មានថាវិការដើម្បីចំណាយមានសេចក្តីមានការរសនៅយ៉ាងសុកស្រួលអ្នកពិតជាសบายចិត្តពីព្រោះតែអ្នកមានសេចក្តីស្រឡាញ់និងចិត្តអាណិតអាសូរមកពីព្រះយេស៊ូគ្រីស្ទខ្ញុំចង់អធិស្ឋានសម្រាប់លោកអ្នកទាំងអស់គ្នាចំណុចទីដែលខ្ញុំចង់អធិស្ឋានសម្រាប់លោកអ្នកនៅរដូវកាលនេះទី1អោយព្រះជាម្ចាស់បានការពារលោកអ្នកទាំងអស់គ្នាពីបញ្ហាពី រោគមេរោគរាតត្បាតនេះទី2អោយព្រះជមចាបប្រតិនពោដល់លោកអ្នកថោកគ្នានៅអវ័យដែលលោកអ្នកបានលះបងនៅការបាត់បងដែលលោកអ្នកបានបាត់បងកន្លងមកចំនួនបាត់បងកាងារសូមអោយព្រះជមចាបានបប្រតិនវិញសូមអោយអរិយបានសងទៅលោកអ្នកឡើងវិញសូមសម្រួមចិត្តអតិថានជាមួយខ្ញុំអរគុណព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គជាព្រះដែលប្រកបត្រូវឲ្យប្រហាតេមេតាការណានៅថ្ងៃនេះ គន់សូមអធិដ្ឋានសម្រាប់បងប្អូនទូមគមសូមឲ្យព្រះអង្គដែលជាព្រះបានដាក់ប្រោសការពារបងប្អូនទូមគមពីបញ្ហាពីមេរោគរាតត្បាតដែលកំពុងកើតមាននេះកុំឲ្យមានបញ្ហាអ្វីចូលទៅក្នុងបងប្អូនទូមគមនោះឡើយតែព្រះអង្គជាព្រះជាអ្នកដែលការពារព្រះអង្គជាព្រះជាអ្នកដែលធ្វើឲ្យគ្រប់ទាំងកិច្ចការលំបាកคลายទៅជាល្អសម្រាប់បងប្អូនទូមគមឲ្យព្រះអង្គដែលជាព្រះសូមប្រទានពរដល់បងប្អូនទូមគមផងដែរ សូមឲ្យគ្រប់ទាំងក្នុងវាក់ខាត្រូវបានបំពេញដល់នៅក្នុងពនាមព្រះអង្គម្ចាស់យេស៊ូគ្រីស្ទ។អាមែន។សូមអរគុណច្រើនសម្រាប់ការតាមដានរបស់លោកអ្នកទាំងអស់គ្នាសូមព្រះអង្គប្រទានពរជួបគ្នាសប្បាយរីករាយ។